អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីមហាជនជាច្រើនមានការស្រណោះពិធីកោលោកឥទ្ធិសីថាក្រោយឃើញរូបភាពលើឆាកការប្រគួតបវរកញ្ញា1995ប្រិមិត្តជាច្រើនមានការចាប់អារម្មណ៍នឹងភ្នាក់ប៉ាល់ជាខ្លាំងដោយពេលថ្មីៗនេះនៅក្នុងបណ្ដាញសង្គម Facebook បានចែករំលែងរូបភាពតតៗគ្នា ន <Sess> ៅការប្រគួតបវរកញ្ញាកាលពីឆ្នាំ1995ដោយរូបភាពជាច្រើនសន្លឹកបានបញ្បង្ហាញនូវសកម្មភាពរបស់បវរកញ្ញាជាច្រើនអ្នកមានសម្រោះស្រស់ស្អាតប្លែកកាលពីសម័យនោះដោយឡែកនៅក្នុងរូបភាពក្នុងការប្រគួតនោះដែរបើចាប់អារម្មណ៍ពិធីករនិងអ្នកសម្រាប់សរុបកម្មវិធីវិញលោកអ្នកប្រកាសជាបានខើញនៅអតីតពិធីករដ៏ល្បីល្បាញគឺលោកអិតសេថា យ៉ាងណាមិញរូបភាពប៉ុន្មានសัญลักษณ์របស់លោកអិតសេថាបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាច្រើនអ្នកស្រណោះសមត្ថភាពនិងកេរឈ្មោះរបស់លោកកាលនៅមានជីវិតណាគួររំលឹកដែរថាក្នុងឆ្នាំ1994មកលោកគឺជាពិធីករដែលមានឈ្មោះបោះសំឡេងយ៉ាងខ្លាំងតែដោយរោគគីពេទនៅក្នុងឆ្នាំ2017លោកក៏បានទទួលមរណភាពទៅ ចាគឺពិតជាស្រណោះដល់លោកពូអិទ្ធិថាមែនតើឃើញរូបភាពអស់ទាំងនេះហើយស្ទើតែស្រក់ទឹកភ្នែកលោកពូគឺជាពិធីកោមួយរូបដែលទៅពេញទៅដោយសមត្ថភាពធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើននឹកស្រណោះលោកចង់ចាំលោកដកជាប់ក្នុងបេះដូងចាហើយតេកតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា